បាទសួស្តីបងប្អូនជាងទាំងអស់បាទថ្ងៃនេះមានឈុត promotion 10មុខបាទមានសម្ភារៈច្រើនមែនតើបងប្អូនបាទមានមក complain វាតែម្ដងបាទសម្រាប់ជើងជាងបាទឥឡូវយើងមកមើលសម្ភារៈនេះទទួលបានទី1បានពោផ្សារ MMA 350បាទម៉ាក Hitachi ផលិតផលប្រទេសថៃបាទហើយទី2យើងទទួលបានម៉ូទ័រស្វានម៉ូទ័របាញ់វិសប្រើថ្ម21 វ៉ុលប្រភេទក3តង់បាទសម្ភារៈមួយឈុតបាទទី3យើងទទួលបានម៉ូទ័រកាត់ដែកបាទ3តកឡាបាទម៉ាហ៊ីកូរ៉ាទី4យើងទទួលបានម៉ូទ័រកាត់ថ្មកាត់ការ៉ូម៉ាក់ហ្វិចតិចបាទប្រភេទផ្លែវា125លីបាទនេះបាទមានបញ្យោទឹកចូលឲ្យមួយទៀតបាទហើយទី5យើងទទួលបានម៉ូទ័រស្វានបុកហ៊ីកូរ៉ា26លីបាទបុក3តង់ហ្នឹងបាទកម្លាំងវា810វ៉ាត់ហើយទី6យើងទទួលបានម៉ូទ័រឆាបផ្លែមកទឹកមួយហើយទី8ទី7យើងទទួលបានធូបផ្សារម្ដុំបាទទី8យើងទទួលបានអាកាបហ្វិចតិចមួយទី9យើងទទួលបានកែងឆក់មួយគ្រាប់ហើយនឹងទី10យើងទទួលបានផ្លែវានេះ5គ្រាប់បាទអញ្ចឹងសរុបមួយឈុតហ្នឹងមាន10មុខហ្នឹងយើង promotion ចុះថ្លៃពី$300នៅត្រឹមតែបានបងប្អូនបាទគឺ225តែប៉ុណ្ណោះបាទបញ្ញាប់ឡើងយើងមានតែ5ឈុតទេបងតាក់តងក្រុមការងារយើងតែលេខទូរស័ព្ទខាងលើបាទឬក៏ description ខាងក្រោមបាទឬក៏ឆាតចូលផ្ទាល់មកឬក៏ comment ក៏បានដែរបាទសូមអរគុណ